ហើយសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងចែករំលែកអ្នកទាំងអស់គ្នាពីរបៀបក្នុងការប្រើប្រាស់ Free VPN មួយដែលហៅថា Cloudflare VPN ណាអញ្ចឹងយើងអត់ចាំបាច់ចាយលុយទេហើយវាមាន option ចាយប៉ុន្តែវាមាន free ណាអញ្ចឹង free អ្នកទាំងអស់គ្នាអាចប្រើប្រាស់បានចាំបាច់ទៅទិញចេញពីពពួក Free VPN ផ្សេងៗឬក៏ VPN Express VPN ឬក៏ស្អីស្អីអញ្ចឹងការប្រើប្រាស់ VPN អ្នកទាំងអស់គ្នាដើម្បីយើងមិនបន្លំឬក៏លាក់ទៅលើ IP ពិតរបស់យើងដែលចេញពីក្រុមហ៊ុនឬក៏យើងចេញពីកន្លែងណាម្ដងយើងអត់ចង់នៅពេលដែលយើង remote ទៅឬក៏យើងអាចទៅកាន់ app ណាមួយយើងអត់ចង់ឲ្យថា IP នេះជា IP ពិតរបស់យើងអូខេអញ្ចឹងខ្ញុំធ្វើការចុច https ណាឬក៏អ្នកនរអាចបៃពាក្យថា Cloudflare VPN ក៏បានដែរអញ្ចឹងអ្នកនរអាចបៃ domain មួយហ្នឹងគឺនឹងទៅកាន់ Cloudflare VPN ណាណាអូខេអញ្ចឹងកន្លែងនេះឬក៏អ្នកនរអាចដាក់ថា Cloudflare VPN អញ្ចឹងវានឹងទៅកាន់នេះណាទៅកាន់ link របស់យើងអញ្ចឹងបានដូចគ្នាโอเคអញ្ចឹងខ្ញុំ download ធ្វើការ download ពី Windows ហើយវា support ទាំង Windows 7 Windows មិនមែន Windows 7ទេ Windows App Store MacBook Google Play បានទាំងអស់ទាំង Linux ទេណាហើយទូរស័ព្ទដៃអ្នកទាំងអស់គ្នាអាចប្រើប្រាស់បានអ្នកទាំងអស់គ្នាអាចពាក Cloudflare VPN ឬក៏ចុចអា app មួយនេះទៅ copy នេះហើយយកទៅ paste ចូលនៅក្នុងនេះរបស់យើងណាក្នុង browser ទៅយើងអាចចូលតើ download ប្រើប្រាស់បានហើយហើយស្រួលទេហ្នឹងអត់ចាំបាច់ configure អីច្រើនទេអ្នកនរអស់គ្នានៅលើ computer ក៏ដូចគ្នាដែរអូខេខ្ញុំសូមចាំបន្តិចវារៀងយូរការ download របស់ខ្ញុំអូខេខ្ញុំសូមចាំអូខេអញ្ចឹងអ្នកនរអស់គ្នាយើងអាចចូលទៅ openហើយយើងធ្វើការ install អូខេចឹង install ខ្ញុំចុច next yes អូខេចាំខ្ញុំនឹងធ្វើថា what is ខ្ញុំនឹងបង្ហាញថា current IP របស់ខ្ញុំគឺពេកម៉ានេះគឺជា IP របស់ខ្ញុំណា IP ពិតនៅផ្ទះខ្ញុំប្រើនៅផ្ទះទេអូខេចឹងខ្ញុំចុច connect ព្រោះឲ្យខ្ញុំត្រូវការ connect ទៅកាន់app ផ្សេងឬទៅកាន់ system app ផ្សេងគឺខ្ញុំចង់ប្រើប្រាស់ Cloudflare VPN ដើម្បីបន្លំលេខ IP របស់យើងអញ្ចឹងអ្នកនរអាចចុចកន្លែងនេះមកអ្នកនរឃើញមានពាក្យថា Cloudflare WAAP ណាចុចលើវាហើយអ្នកនរចុច next យ៉ាតើមកអ្នកនរចុច accept អ្នកនរអាចអានបានណាអូខេចប់ហើយនេះគឺអ្នកនរអាចមានអីទេអញ្ចឹងវាពាក្យថា register អញ្ចឹងអ្នកនរចុចវាម្ដងទៀតក៏ចុចបើកប៊ូតុងហ្នឹងមកវានឹងធ្វើការ connect អញ្ចឹងយើងធ្វើការចាំវាមួយភ្លែតសិនអញ្ចឹងវាដាក់ connected your private is your internet is private អញ្ចឹងខ្ញុំធ្វើការ refresh ទៅលើ IP របស់ខ្ញុំអញ្ចឹងវា IP វាគឺវាដូរហើយវាប្រើ IP ដូចជា version 6ណា IP 6យ៉ាវាប្រើលក្ខណៈហ្នឹងអញ្ចឹងវាធ្វើការផ្លាស់ប្ដូរអញ្ចឹងនៅពេលដែលយើងអាចទៅកាន់ណាម្នាក់គេអត់ដឹងថាយើងចេញពីប្រភពណាជាលក្ខទេដោយសារយើងប្រើ VPN អូខេអញ្ចឹងអ្នកនរអាចចង់បិទវិញអ្នកនរអាចចុចលើវាមកចុចលើហើយបិទវិញអូខេតោះមកខ្ញុំធ្វើការ refresh ខ្ញុំនឹងទទួលបាន IP របស់ខ្ញុំមកវិញអូខេអញ្ចឹងនេះគឺជាវីដេអូខ្លីសម្រាប់អ្នកនរអាចចង់ប្រើប្រាស់ free VPN អរគុណច្រើន